ស្វាគមន៍អ្នកនាងគ្នាទៅនៅទាំងអស់គ្នាមានដែរកថាអ្នកទាំងអស់គ្នាក៏អាចចូលរួមចំណែកបង្កើតជាដំណោះស្រាយឬក៏គំនិតថ្មីៗដល់អ្នកដែលកំពុងតែធ្វើការនៅក្នុងវិស័យជីវៈចម្រុះជាពិសេសគឺអនុផលប្រៃឈើរបស់កម្ពុជាដែរទេប៉ុន្តែពេលខ្លះយើងអាចនឹងថាតើគាត់កំពុងតែជួបបញ្ហាអ្វីគាត់កំពុងតែចង់បានដំណោះស្រាយបែបណាឬក៏គំនិតថ្មីៗបែបណាដូច្នេះហើយតើយើងនាំយកនៅកម្មវិធីមួយឈ្មោះថា Solution Lab ដែលគាំទ្រដោយសហភាពអឺរ៉ុបនៅកម្ពុជាដើម្បីជួយគាំទ្រនិងតបចុះបណ្ដាញរវាងអ្នកទាំងអស់គ្នាទៅដល់អ្នកដែលកំពុងតែធ្វើការនៅក្នុងវិស័យជីវៈចម្រុះនិងអនុផលប្រៃឈើនៅកម្ពុជាដែលមានដូចជាសហគ្រិននិងអ្នកធ្វើការតាមអង្គការផងដែរហើយពួកគាត់នឹងឡើងមកធ្វើបទបង្ហាញពីសហគ្រិនរបស់គាត់ជាពិសេសបញ្ហាដែលគាត់កំពុងជួបប្រទះផ្ទាល់ឬក៏គម្រោងនៅថ្ងៃមុខដែលគាត់ចង់បង្កើតឬក៏ចង់ពង្រីកបន្ត ហើយសម្រាប់អ្នកផ្ទាល់បើសិនជាទោះបីជាអ្នកមិននៅក្នុងក្រុមជាមួយពួកគាត់ហើយមិនធ្វើការនៅក្នុងវិស័យនេះក៏ដោយក៏អ្នកអាចចូលរួមបង្កើតជាដំណោះស្រាយផ្ដល់ជាមតិយោបល់ឬក៏ចូលរួមជាមួយគ្នាបង្កើតជាគំនិតថ្មីៗដើម្បីចូលរួមទៅដល់ការពង្រីកគម្រោងរបស់គាត់ឬការដោះស្រាយទៅលើបញ្ហាដែលគាត់កំពុងជួបប្រទះផងដែរ៣ចំណុយពី Solution Lab គឺទី១ការតបចុះបណ្ដាញទំនាក់ទំនងពីអ្នកទាំងអស់គ្នាទៅកាន់សហគ្រិននិងអ្នកធ្វើការនៅក្នុងវិស័យជីវៈចម្រុះ ទី ២ការចូលរួមដោះស្រាយបញ្ហានិងការបង្កើតគំនិតថ្មីៗបង្កើតជាគម្រោងដែលមានឥទ្ធិពលទៅដល់វិស័យនេះផងដែរទី ៣គឺការធ្វើការងារជាក្រុមដ៏មានប្រសិទ្ធភាពនិងការផ្តល់ឥទ្ធិពលវិជ្ជមានទៅដល់វិស័យជីវៈចម្រុះនិងអនុផលប្រជារបស់កម្ពុជាអញ្ចឹងកុំចាំយូរសូមចុះឈ្មោះធ្វើជាអ្នកចូលរួមដោះស្រាយបញ្ហានិងការបង្កើតគំនិតឬក៏គម្រោងថ្មីៗទៅដល់សហគ្រិននិងអ្នកធ្វើការនៅក្នុងវិស័យនេះទាំងអស់គ្នា